និប្រឹកថ្ងៃប្រហ ੱਸ 6រោចខែស្រាបឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី18ខែសីហាឆ្នាំ2022នេះសម្តេចកុលាហោមសុខអបនយោរមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសវតិភីបចរាចរផ្លូវគុក បានអញ្ជើញជាអធិបតីដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលការងារសវតិភីចរាចរផ្លូវគោកប្រចាំឆមាសទី1និងលើកទីដៅការងារឆមាសទី2ឆ្នាំ2022នៅទីស្តីការក្រសួងសាធារណការនិងដឹកជញ្ជូនក្រុមអធិបតីភាពសម្តេចក្លាហោមសោកខេងកិច្ចប្រជុំនេះមានការអញ្ជើញចូលរួម ពីអៃដាមទេស្រមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងជាអនុប្រធានអាចិនត្រីគណៈកម្មាធិការជាតិសវត្តិភាពចរាចរផ្លូវគោកអៃដាមលោកចំទៀវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការនិងអៃដាមនាយឧត្តមស្នេយសន្តិបណ្ឌិតព្រមទាំងអៃដាមលោកចំទៀវតំណាងក្រសួងស្ថាប័ននានាទាំងផ្នែកជាតិផ្នែកក្រោមជាតិនិងមន្ត្រីពាក់ព័ន្ធជាច្រើនរូបទៀត លោកជំទាវមិនម៉ានាវីរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូននិងជាអគ្គលេខាធិការគណៈកម្មាធិការជាតិសវតិភិបចរាចរផ្លូវគោកបានឲ្យដឹងថាក្នុងរយៈពេល6ខែដើមឆ្នាំ2022នេះសមត្ថកិច្ចបានពីនិត្យយានយន្តល្មើសច្បាប់សរុបចំនួន88,932គ្រឿងក្នុងនោះតោចក្រយានយន្តនិងត្រីចក្រយានយន្តជាង70,000គ្រឿងស្មើនឹង79%និងបົດល្មើសប្រើទុរៈស័ពមាន1% ល្មើសសញ្ញាចរាចរណ៍4%ល្មើសគ្មានស្លាកលេខ1%និងល្មើសមិនពាក់មួកសុវត្ថិភាពរហូតដល់ទៅ94%លោកជំទាវរដ្ឋលេខាធិការបានបញ្តងថារថយន្តបានត្រួតពិនិត្យក្នុងរយៈពេល6ខែចំនួន18544គ្រឿងវិញរួមមានរថយន្តធុនធ្ងន់ជាង2000គ្រឿងក្នុងនោះការបើកបរលើសល្បឿនកំណត់មាន30%ល្មើសសញ្ញាចរាចរណ៍មាន11%ល្មើសប្រើទូរស័ព្ទ 10%ល្មើសគ្មានបានបាក់បោ4%ល្មើសគ្មានស្លាកលេខ4%ល្មើសដឹកលើសចំណោ2%ស្រវាំង1%គ្មានឈៀក1%គ្មានបានអាជីវកម្ម1%និងល្មើសមិនពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពមានចំនួន36%បើគិតជាតឹកប្រាក់សរុបនៃការផកពីនេះគឺមានប្រមាណជា7560លៀន265000រៀល លោកជំទាវបន្តថាក្នុងរយៈពេល6ខែឆ្នាំ2022នេះមានគ្រោះថ្នាក់ចរាចរណ៍ទូទាំងប្រទេសកើតឡើងសរុបចំនួន1609លើកក្នុងនោះកើតឡើងពេលយប់មានដល់ទៅ57%និងក្នុងចំណោមជនរងគ្រោះសរុបមានស្្លាប់942អ្នកដែលស្មើនឹង30%នៃជនរងគ្រោះអ្នករងរបួសសរុបមានចំនួន2200អ្នកក្នុងនោះរបួសធ្ងន់មានជាង1000អ្នក គណៈមូលហេតុនៃគ្រោះថ្នាក់ចរាចរណ៍វិញរួមមានល្មើសលើបឿន38%បើកបងមិនគ្រប់សិត្តអតិភិប24%មិនប្រក័នស្ដាំ11%ចេញ11%បត់ក្នុងស្ថានភាពគ្រោះថ្នាក់11%ស្រវឹង3%យិនយុន2%និងងើងអុយកេង1%ជាការក៏សមគលក្នុងចំណោមអ្នកស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ចំនួន942អ្នកនោះមានអ្នកជិះម៉ូតូ81%ស្មើនឹង759អ្នក គណៈអ្នកមិនពាក់មូសវតិភាពវិញមាន558អ្នកដែលស្មើនឹង74%លោកចំទៀវបានដឹងទីថាគ្រូថ្នាក់ដែលបានកើតឡើងភាគច្រើននោះគឺនឹងរិទ្ធធានីភ្នំពេញខិតកណ្ដាលនិងខិតប្រសិញ្ញុគណៈក្នុងឆមាទី1ឆ្នាំ2022នេះបើធៀបនឹងឆមាទី1ឆ្នាំ2021គ្រូថ្នាក់ចរាចរបានកើនឡើង348លើកដែលស្មើនឹង28%អ្នកស្លាប់ កើន233%ស្មើនឹង33%និងរងរបូសកើន443%ដែលស្មើនឹង25%បន្ទាប់ពីសម្តេចកិ ਲਾ ហមសកេញនិងអង្គប្រជុំបានស្ដាប់ការធ្វើរបាយការណ៍ស្ដីពីស្ថានភាពគ្រោះថ្នាក់ចរាចរណ៍ក្នុងឆ្នាំ2022នេះរួចមកតំណាងបេឡាជាតិរបបសន្តិសុខសង្គមហៅកាត់ថាបសសបានបន្តធ្វើបົດអន្តរាគមអំពីសវត្ថិភាពរថយន្តដឹកកម្មករនយោបាយជាតិ នឹងស្ដាប់ការធ្វើបត់បង្ហាញអំពីមូលហេតុនៃគ្រោះថ្នាក់នឹងការថ្លែងបដិញ្ញាចិត្តរបស់រដ្ឋាភិបាលរាជធានីភ្នំពេញនឹងខេត្តប្រសេះហនុមុនពីអាដាំទេស្ររម न्त्री សុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណៈការដឹកជញ្ជូននឹងជាអនុប្រធានអាចិនត្រៃគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរផ្លូវគោកឡើងថ្លែងចំណាប់អារម្មណ៍អញ្ជើញមានប្រសាសន៍នាឱកាសនោះសម្ដេចកុលាហមសកេឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាបន្ទាប់ពីស្ថានភាពគូវីដ19នៅកម្ពុជាមានភាពធូរស្រាល ហើយរដ្ឋាភិបាលបានប្រកាសបើកប្រទេសឡើងវិញគ្រូថ្នាក់ចរាចរណ៍ផ្លេកគុកបានកើនឡើងធៀបនឹងរយៈពេលដូចគ្នាពីឆ្នាំ2021កកជាមួយជុំក្នុងមួយថ្ងៃមានគ្រូថ្នាក់ចរាចរណ៍កើតឡើង9លើកស្លាប់5នាក់និងរបួស10នាក់សម្ដេចបន្តថាស្ថានភាពនេះដោយសារតែកំណើនៃការធ្វើចរាចរណ៍តាមដងផ្លូវនៅពេលដែលសកម្មភាពសេដ្ឋកិច្ចនិងសង្គមមានដំណើរការឡើងវិញកាន់តែច្រើន សម្ដេចបន្តថាបើប្រៀបធៀបស្ថានភាពចរាចរណ៍នៅកម្ពុជាជាមួយស្ថានភាពចរាចរណ៍ជាសកលឃើញថារយៈពេល10ឆ្នាំពោលគឺឆ្នាំ2011ដល់ឆ្នាំ2020កម្ពុជាបានកាត់បន្ថយអ្នកស្លាប់ការកាត់បន្ថយអ្នកស្លាប់នោះគឺមានចំនួនប្រមាណ4520នាក់ដែលស្មើនឹង64%នៃចំនួនអ្នកស្លាប់តាមការព្យាករណ៍យានាកាដ ாய் សម្ដេចឧបនាយករដ្ឋមន្ត្រីបន្តថា គណៈកម្មាធិការជាតិស្វត្ថិភាពចរាចរណ៍ផ្លូវគោកបានຈັດតុកហេតុការនៃគ្រោះថ្នាក់និងជនរងគ្រោះដោយគ្រោះថ្នាក់ចរាចរណ៍នេះថានៅតែជាបញ្ហាប្រឈមដែលទាមទារការយកចិត្តទុកដាក់ដ៏ស្រ័យឲ្យមានប្រសិទ្ធភាពនិងប្រកបដោយការទទួលខុសត្រូវសម្តេចក្រឡាហមមានប្រសាសន៍ថាហេតុការគ្រោះថ្នាក់ចរាចរណ៍រយៈពេល6ខែដើមឆ្នាំ2022នេះបានដំលើឲ្យមានការត្រួតពិនិត្យឡើងវិញនូវចំណុចអ្វីជំមានទាំងឡាយដែលមិនដកពីចោតយកមកដោះស្រាយបញ្ហាប្រឈមក្នុងនោះដូចជាមូលហេតុនៃគ្រោះថ្នាក់ ដោយសារការបើកបលលើលើបង្កំណត់នៃការមិនពាក់ mua សវត្តិភាពសម្តេចបន្តែមថាយើងប្រមូលផ្ដុំបញ្ហាដើម្បីឈានទៅដោះស្រាយឲ្យចំបញ្ហានោះយើងផ្សព្វផ្សាយនិងអប់រំប្រជាប្រទូទៅវាជាការចាត់បាច់ឲ្យហើយប៉ុន្តែយុបល់ខ្ញុំគឺថាអ្នកដែលពាក់ព័ន្ធផ្ដលតែម្ដងត្រូវត្រួតពិនិត្យអប់រំនិងអនុវត្តវិន័យនិងច្បាប់ឲ្យបានតឹងរ៉ឹង វិបត្តិកាថ្វាយបដិនោះដែរសម្តេចកុលាហោមសោកខេងក៏បានចម្រាញ់ឲ្យគណៈកម្មាធិការជាតិសវតិភិបចរាចរផ្លូវគុកបង្កើនការអប់រំអំពីច្បាប់និងបតិឋានសវតិភិបចរាចរផ្លូវគុកឲ្យបានជួយជៀបទលំទលាយនិងបដោតឲ្យចំគោដៅពង្រឹងគុណភាពសាលាបង្រៀនបើកបបយន្តយន្តដោយពិនិត្យលើការលើកកម្ពស់សមត្ថភាពគ្រូកំណែតម្រង់កម្មវិធីសិក្សានិងការកែតម្រង់គុណភាពនៃការប្រឡងយកបានបើកបប សម្តេចក៏បានណែនាំបន្តគាំទ្រការបំពែកកាមេរ៉ាចល័តតាមដងផ្លូវជាតិនិងរៀបរပ်វិធីកាត់បន្ថយការកកស្ទះចរាចរព្រមទាំងទប់ស្កាត់ការដាច់ចិនជូនលឿនកម្រិតកំណត់ពកព័ន្ធនឹងវិជ្ជាមណ្ឌលសវត្ថិភាពចរាចរដែលបំពែកនៅសាឡារិកធានីភ្នំពេញសម្តេចក៏ហៅណែនាំឲ្យពិភាក្សានឹងផលិតលក្ខណៈបុគ្គលពិសេសដើម្បីរួសរើពីសាឡារិកធានីភ្នំពេញមកកាន់ស្នងការរឋាននៅកបារិកធានីភ្នំពេញដែលមានអាគារថ្មីទៅពឹងនឹងសាងសង់រួច សម្ដេចក៏បានណែនាំឲ្យយកចំណុចដាក់អនុវត្តវិធីសាស្ត្រលើការដិតចិនចូនដីនិងខ្សែតាមដងផ្លូវត្រួតពិនិត្យឲ្យបានត្រឹមត្រូវនៅដំណើរការកែឆ្នៃយានយន្តការគ្រប់គ្រងដីចំណីផ្លូវរួមទាំងបន្តអនុវត្តមើងតាមការទប់ស្កាត់និងបង្ក្រាបការនាំចូលរົດយន្តចង្កូតស្ដាំតាមការណែនាំរបស់គពងខ្ពស់សម្ដេចឯកឧត្តមរដ្ឋមន្ត្រីសម្ដេចកិ la ហមក៏បានផ្ដល់អនុសាសន៍មួយចំនួនពាក់ព័ន្ធនឹងការស្ថាបនាផ្លូវលបឿនលឿនភ្នំពេញប្រសੈនុក្នុងនោះសម្ដេចបានកត់សម្គាល់អំពីការរៀបចំរបងការពាសัตว์ឆ្លង ដោយគួររៀបចំជាសំណាញ់ដែកជាជាងការដាក់បានលោះសម្តេចបានបញ្ហានការកាត់សមគលក្រ ாய் ពីបានធ្វើដំណើរលើផ្លូវនោះការពីពេលថ្មីថ្មីមុននឹងបញ្ចប់សម្តេចក្រឡាហមសោកខេងឧបនាយករដ្ឋមន្ត្រីនឹងជាប្រធានគណៈកម្មាធិការជាតិសវតិភិបចារាជាប់ផ្លូវគុកបានបានបញ្ហាក្តីសង្ឃឹមមុតមមថាប្អូនតាមបត់ពីសោតការងារនឹងស្មារតីខិតខំប្រឹងប្រែងទៅទូខុសត្រូវពីគ្រប់ក្រសួងស្ថាប័នអាញាធិបគ្រប់លំដាប់ថ្នាក់ កម្ពុជានឹងអាចសម្រេចបានជោគជ័យក្នុងការបងការតុបស្កាត់និងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ក្នុងឆមាសទី2ឆ្នាំ2022នេះក៏ដូចជារសាស្ត្រសម្រាប់ធ្នាប់ចរាចរណ៍ផ្លូវគុកឲ្យបានកាន់តែល្អប្រសើរឡើងដើម្បីឈានទៅកាត់បន្ថយឲ្យបាននៅអត្រាអ្នកស្លាប់និងរងរបួសដោយគ្រោះថ្នាក់ចរាចរណ៍នេះ